ដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច like ចុច subscribe ចុចលើរូបបណ្ដឹងរួចយកពាក្យថា all សូមអរគុណបាទជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញសង្គម Facebook ថ្ងៃនេះដែរខ្ញុំមានចម្ងល់រឿងការធ្វើស្លាកលេខថ្មីណាចង់សួរថាក្រែមប្រទេសកម្ពុជាមានអសរតំណាងជាតិខ្មែរចុះហេតុអីបានជាខាងបងបងសមត្ថកិច្ចឬក៏ខាងមន្ត្រីរាជការគាត់ធ្វើស្លាកលេខដាក់ជាអសរឡាតាំងចង់បញ្ជាក់ប្រាប់ថាមានបងប្អូនមួយចំនួនដែលគាត់អត់ចេះអសរឡាតាំងចុះបើសិនជាឡានអស់នឹងម៉ូតូអស់នឹងបង្កគ្រោះថ្នាក់ចរាចរណ៍តើឲ្យគាត់រាយការណ៍ទៅខាងបងបងប៉ូលីសណាដោយរបៀបណាបើគាត់មិនចេះអសរឡាតាំងផងណាសូមមេត្តាកែតម្រូវផងណាកុំធ្វើអីតាមការនឹកឃើញហើយកុំធ្វើអីចាំតែប្រជាពលរដ្ឋមានការរិះគន់នៅពេលដែលប្រជាពលរដ្ឋមានការរិះគន់ចោតប្រជាពលរដ្ឋខ្លួនឯងថាបកប្រឆាំងណាកុំធ្វើអញ្ចឹងគេរិះគន់ដើម្បីស្ថាបនាណាបើឃើញចំណុចខ្វះខាតហើយកែតម្រូវទៅបាទខ្ញុំប្រជាពលរដ្ឋណាខ្ញុំអត់មានអីទេសនំពលទៅខាងក្រសួងជួយកែតម្រូវដាក់ជាអសរខ្មែរផងណាកុំប្រើអសរឡាតាំងព្រោះប្រទេសកម្ពុជាមានជាតិសាសនាព្រះមហាក្សត្រមានអសរតំណាងជាតិខ្មែរខ្លួនឯងអញ្ចឹងសូមប្រើជាអសរខ្មែរកុំប្រើជាអសរឡាតាំង